បងប្អូនទាំងអាចយកទៅប្រើប្រាស់ឬក៏យកទៅលក់បន្តអាចចំណេញក៏ថាបានបើបងប្អូនចង់លក់ឡានឬក៏មានឡានមួយទឹកចង់លក់បន្តឬក៏លក់ប្រញាប់បងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទ ដើម្បីឲ្យជួយផ្សព្វផ្សាយព័ត៌មានរបស់បងប្អូនបាទថ្ងៃនេះខ្ញុំមានឡានមួយគ្រឿងចង់ផ្សព្វផ្សាយទៅបងប្អូនដែលមានបំណងចង់ទិញឡានមួយទឹកដែលមានគុណភាពល្អនិងតម្លៃសមរម្យដើម្បីថោកជាងទីផ្សារបងប្អូនអាចមើលឡាននេះបានបាទបើបងប្អូនទិញទៅប្រកាសជាមិនខំបំណងនោះទេនឹងពេញចិត្តជាមិនខានឡាននេះមើលទៅវាមានលក្ខណៈថ្មីស្អាតអាចយកទៅប្រើប្រាស់បើបងប្អូនទិញទៅប្រកាសជាចំណេញ ហើយសង្ឃឹមថាបងប្អូនបានទិញឡាននេះបានសម្រេចបងប្អូនមានបំណងចង់ទិញឡាននេះអាចទំនាក់ទំនងទៅលេខទូរស័ព្ថខ្ញុំនឹងដាក់នៅខាងចុងវីដេអូឬក៏ខមមិនលេខទូរស័ព្ទបងប្អូនដែលខាងក្រោមវីដេអូរបស់ខ្ញុំបាទខ្ញុំបាទនឹងតាក់ទងទៅបងប្អូនភ្លាមបងប្អូនទំនាក់លេខបាទតម្លៃនិងគុណភាពជំនួយយើងខ្ញុំមានធានាជូនបងប្អូនបាទបងប្អូនទិញទៅប្រកាសជាមិនខំបំណងនោះទេហើយបងប្អូនទិញហើយ បានសម្រេចសូមជូនពរឲ្យបងប្អូនរកស៊ីទទួលទានមានបានគ្រប់ភារកិច្ចយកឡាននេះទៅប្រើប្រាស់ជោគជ័យបើយកទៅលក់បន្តសូមឲ្យបងប្អូនចំណេញថវិកាបន្ថែមពីនេះទៅទៀតបាទហើយក៏សូមអរគុណជាច្រើនចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាទហើយបើបងប្អូនពេញចិត្តវីដេអូរបស់ខ្ញុំបាទបងប្អូនគ្រាន់តែជួយចុចឡាយនិងជួយចុចសាប់ស្ក្រាបឲ្យដាក់រូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៅទៀតបាទហើយខ្ញុំបាទក៏សូមអរគ